នេះនេះអាឡានេះវាជាហើយនេះហើយអូជួបគ្នាមួយគេដាក់ទៅបងអូចាំឃើញយើងជួយ share ទៅអូវាថតយើងឯងពួកយើងតែត្រូវមើលគូស្គែងមើលអាណាវាជីឡាមជាឯងជេម៉ាយគេទៀតអូវ៉ៃចោលណាគាត់ថាគាត់ស្រី old school កំចង់លេងស្រី old អត់ទេគំទៅចាំមួយខាងខាងហុកអូវាហុកហុកហុកអឺអាយគាត់គាត់នេះឯងគាត់ក៏សរដាក់យើងឯងយើងមានតែខំបើបើយើងគាត់យើងត្រូវយើងសរដាក់យើងតែតាំងពីកោអផុកហ្នឹងខាងមើលនេះអត់ចូលអត់ចូលខាងតែបានខ្លាំងលឿនខ្លាំងអីផ្លូវយើងមិនខានចូលឈីណូមិនដែរអើឈីទៅខ្លួនឯងទៅអត់យើងកុំទៅអឺឥឡូវគាត់ស្រីយើងទៅអូចូលផកឡើយបងផងផងអាការទេបងផងទឹកជ្រៅហ្នឹងតាមកើតតាមកើតឡើយអបិតាទៅគាត់មិនវិញមកហេអីអីឯងជិះបើកឡានផងឡានឯងស្ទួយខ្ញុំហ្មងចូលអាកែចូលហាសុំមុខអឺនឹងអែមអើចង់ច្រឹកចង់ពេញដាក់ពេញគេថាយវាគ្រប់គ្នាហ្នឹងអត់ចង់អានដៃដកដៃផឹកមានជ័យចាំសែនឲ្យ traffic camera អេបងហេងតាបងហេងអើបងហេងណាហេងប៉ម៉ៅអឺបាទតែមកទេហើយអូចូលអត់អ่ะអីចូលទៅពីនាងបានឯងអានឹងតាមបានអឺយើងតរួចទេចូលមកមកទៀតណោះបាយសញ្ញោសបើកផ្លូវអាញ់ធំនោះអូឌីដូចគ្នារបស់សអូទៅមកអត់ទៅមកអត់យើងសគេខ្វាយគេសយើងខ្វាយអត់ទេនោះឡាននេះគេនោះមុនចិត្តមកណោះបាត់គួយយ៉ាងនឹងឃើញយកបាត់ឡើងមុនចិត្តអត់បានដល់មិនបានតែកពនអត់សោយមកអូមកវិញណាចៅអត់អឺមកបាទចប់ឡានអូហ្វរ៉ូតមកមានតែកណាមារីកណោទេទៅលើអូននៅលើទូកណាគេថាពេកមើលឲ្យដល់ឡានមេ VG VG 0 0 3 1ហឹមបាទសុំផ្លូវទៅទេមិនចិនពួកគាត់ផងតែគាត់បានឃើញថាអូមានល្បីបានឡាយអាយបានឃើញក្នុងវីដេអូសារ៉ា traffic cambodia ហ្នឹងឡើងផប3 ជួរ 3 ជួរអត់មានកន្លែងទៅទេមកអឺមកណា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 អូសេះដល់ឯងដើរមកណាស់ឈឹមតូនអឺតើហើយមកលេងស្អាតហើយទៅរួយអត់យើងរួយអត់តែគេយើងរួយថាតែគេមិនគេទេមានអង្គបានខ្ពស់តាអូជនជាតិហ្នឹងហើយតែចាប់5ធ្លាក់ទូសັບពីដៃអញចុះរួនហើយញ៉ាំមួយអូនញ៉ាំមួយអេបាយអូមិនចាស់ផ្លូវមកអូនចុយយ៉ាហ្នឹងហើយ
លើក៏មកបីជួរហ្នឹងហើយបុកដល់ទៅកដាមកវិញអុយតាមួយមិនជេតាវាប្រាប់យើងបាក់ផ្លូវទៀតក៏មកចាញ់ដែរបាយទៅបាយទៅបាយនេះដល់ហ្នឹង